ជាទស្សនិកជនស្វាគមន៍មកកាន់វគ្គព័ត៌មានកីឡាជម្រាបជូនទស្សនិកជនជាមួយនឹងព័ត៌មានកីឡាជាដំបូងនេះតកតងទៅនឹងក្រុមកីឡាការិនីប៉េតង់កម្ពុជាបដិញ្ញាប្រឹងប្រែងវឹកហាត់បន្ថែមទៀតដើម្បីត្រៀមចូលរួមប្រកួតដណ្ដើមមេដាយមាសជូនកម្ពុជាក្រុមកីឡាការិនីប៉េតង់កម្ពុជាអុកស្រីមុំនិងអ៊ុនស្រីយ៉ាបាននាំយកមេដាយមាសដែលដណ្ដើមបានពីក្នុងព្រឹត្តិការណ៍ប្រកួតកីឡាពិភពលោកឆ្នាំ2022នៅសហរដ្ឋអាមេរិកមកដល់មាតុប្រទេសកំណើតហើយនារាត្រីថ្ងៃទី16ខែកក្កដាឆ្នាំ2022វេលាម៉ោង 11:20 នាទីតាមជើងហោះហើរអន្តរជាតិភ្នំពេញការមកដល់របស់ក្រុមកីឡាការិនីប៉េតង់កម្ពុជា២រូបប្រតិភូដឹកនាំម្នាក់និងមន្ត្រីសហព័ន្ធ២នាក់មានការអញ្ជើញទទួលស្វាគមន៍បំពាក់កម្រងផ្កាពីសំណាក់អាយដាមសសុខាប្រធានសហព័ន្ធប៊ូលនិងប៉េតង់កម្ពុជារួមជាមួយអាយដាមតែមឿនលោកជំទាវកុយពិសីនិងថ្នាក់ដឹកនាំសមាជិកប្រតិបត្តិសហព័ន្ធតំណាងក្រសួងអប់រំយុវជននិងកីឡារួមជាមួយអ្នកសារព័ត៌មានជាតិជាច្រើនរូបទៀតថ្លែងនៅក្នុងបទសម្ភាសន៍កីឡាករនីប៉េតង់កម្ពុជាអុកស្រីមុំនិងអ៊ុនស្រីយ៉ាបានឲ្យដឹងថាដោយមានការជំរុញលើកទឹកចិត្តពីថ្នាក់ដឹកនាំនិងការខិតខំប្រឹងប្រែងវឹកហាត់សហការគ្នាលេងជាក្រុមទើបមានឱកាសអាចដណ្ដើមបានមេដាយមាសនៅក្នុងព្រឹត្តិការណ៍កីឡាពិភពលោកឆ្នាំ2022ដែលកម្ពុជាយើងត្រូវបានគេអញ្ជើញឲ្យចូលរួមជាលើកដំបូងនេះទទួលបានជោគជ័យដោយនឹកស្មានមិនដល់ក្រុមកីឡាករនីប៉េតង់កម្ពុជាបន្តថាការឈ្នះមេដាយមាសកម្រិតពិភពលោកនេះវាជាសញ្ញាដ៏ល្អដែលបង្ហាញហាញក្តីសង្ឃឹមដើម្បីជំរុញលើកទឹកចិត្តឲ្យខិតខំហ្វឹកហាត់ស្វែងរកចំណុចខ្វះខាតសម្រាប់ការពង្រឹងសមត្ថភាពបន្ថែមនៅក្នុងការដណ្ដើមមេដាយមាសពេលកម្ពុជាធ្វើជាម្ចាស់ផ្ទះស៊ីហ្គេមលើកទី32ឆ្នាំ2023សម្រាប់ការប្រកួតនៅពេលខាងមុខគឺពួកខ្ញុំពិតជានឹងខិតខំព្យាយាមប្រឹងហ្វឹកហាត់បន្ថែមអ្វីដែលខ្លួនឯងខ្វះខាតជាពិសេសគឺអត់គ្រប់ទេនៅតែថែរក្សានៅអ្វីដែលខ្លួនឯងមានហើយបំពេញបន្ថែមទៀតគឺនៅតែព្យាយាមខំវឹកហាត់ដើម្បីជាតិមាតុភូមិទាំងអស់គ្នាបងហើយខ្ញុំខំវឹកហាត់ទោះបីថាកន្លែងហ្នឹងគេមិនឲ្យយើងទីលានតែកន្លែងក្រុមស្មៅហ្នឹងក៏ខ្ញុំតាំងពីអ្នកហ្នឹងក៏បោះវាយអញ្ចឹងកាលណាដែលខ្ញុំខំតស៊ូវាបានសម្រេចបោះខ្ញុំជុំទី2ហើយជុំទី2ក៏ខ្ញុំបានជួបហ្នឹងក៏ខ្ញុំអត់ខ្លាចដែរខ្ញុំតាំងចិត្តខ្លួនខ្ញុំថាឲ្យថាបើខ្ញុំជិះយន្តហោះហើយប្រទេសជាតិយើងហើយតាមមួយទៀតសម្ដេចតាជោហ៊ុនសែនដែលគាត់តែងតែឧបត្ថម្ភហើយក្នុងសហព័ន្ធរបស់យើងអាចសម្ដេចសខេងនឹងសម្ដេចសុកអានដែលគាត់ធ្លាប់ជួយដែលបានតែងតែជួយចិត្តទុកដាក់កីឡាករកីឡាការនេះយើងទាំងពីរអញ្ចឹងបានទុកចិត្តរបស់ខ្ញុំកាន់តែមានរីកចម្រើនខ្លាំងទោះបីថាមិនថាវាយបន្ទុកឬក៏គូទេគឺខ្ញុំនឹងតស៊ូទាំងពីរនាក់ទីមួយទៀតការដែលខ្ញុំទៅទាំងអស់គឺក្រុមទាំងខ្ញុំទៅទាំងផ្នែកដឹកនាំគឺការដែលថាសាមគ្គីគ្នាកាលណាដែលសាមគ្គីគ្នាគឺយើងបានជោគជ័យសម្រេចគួរបញ្ជាក់ថាកម្ពុជាបានសាងប្រវត្តិសាស្ត្រថ្មីមួយនៅក្នុងការប្រកួតកីឡាពិភពលោកដែលប្រារព្ធធ្វើជារៀងរាល់4ឆ្នាំម្ដងដោយកីឡាករនីអុកស្រីមុំនិងអ៊ុនស្រីយ៉ាដណ្ដើមបានមេដាយមាសទាំងពីរវិញ្ញាសាគឺវាយកពិន្ទុនិងវិញ្ញាសា2នាក់ទល់នឹង2នាក់ដល់ឡាយយើងមកតាមដាននៅព័ត៌មានកីឡាតកតងទៅនឹងក្លឹបកីឡាតៃក្វាន់ដូ WT ពិភពថ្មីបានឈ្នះនៅមេដាយច្រើនជាងគេសម្រាប់ការប្រកួតកីឡាតៃក្វាន់ដូ WT ពានរង្វាន់ឯកអគ្គរដ្ឋទូតសាធារណរដ្ឋកូរ៉េឆ្នាំ2022ក្លឹបកីឡាតៃក្វាន់ដូ WT ពិភពថ្មីក្រុងតំណែងជើងឯកបន្ទាប់ពីក្លឹបនេះដណ្ដើមបានមេដាយមាសរហូត5គ្រឿងច្រើនជាងគេនៃព្រឹត្តិការណ៍ការប្រកួតកីឡាតៃក្វាន់ដូ WT ពានរង្វាន់ឯកអគ្គរដ្ឋទូតសាធារណរដ្ឋកូរ៉េប្រចាំឆ្នាំ2022មានរហស្សនាមថា Korean Ambassador Cup 2022 Taekwondo Competitionនៅសាលាតៃក្វាន់ដូប៊ូយ៉ុងខ្មែរក្នុងពហុកីឡាឋានជាតិអូឡាំពិកក្រោមការរៀបចំដោយខេមរៈសហព័ន្ធតៃក្វាន់ដូសហការជាមួយនឹងស្ថានទូតសាធារណរដ្ឋកូរ៉េឧបត្ថម្ភពីក្រុមហ៊ុន Samsung ក្នុងឱកាសពិធីបិទនិងប្រគល់ចិលភីពីសំណាក់លោកបណ្ឌិតផាក់ហឿងខ្យុងឯកអគ្គរដ្ឋទូតសាធារណរដ្ឋកូរ៉េប្រចាំប្រទេសកម្ពុជាលោកមឺលកាដូអគ្គនាយករងនៃអគ្គនាយកដ្ឋានកីឡាតំណាងឲ្យឯកឧត្តមបណ្ឌិតហងជុនអរុនរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡានិងបណ្ឌិតជ្រិនសុធាអគ្គលេខាធិការខេមរៈសហព័ន្ធតៃក្វាន់ដូតំណាងឯកឧត្តមបណ្ឌិតហងជុនអរុនប្រធានខេមរៈសហព័ន្ធតៃក្វាន់ដូនិងលោកអគ្គនាយកក្រុមហ៊ុន Samsung Electronic
លោកកុងសក្តាបាននិយាយថាការប្រកួតពានរង្វាន់ឯកអគ្គរដ្ឋទូតសាធារណរដ្ឋកូរ៉េ Best of the Best 2022ដែលប្រព្រឹត្តទៅរយៈពេល2ថ្ងៃចាប់ពីថ្ងៃទី15ដល់ថ្ងៃទី16ខែកក្កដាឆ្នាំ2022ដោយមានក្លឹបចំនួន20ព្រមទាំងក្រសួង2គឺក្រសួងការពារជាតិនិងក្រសួងហាផ្ទៃដោយមានក្រុមកីឡាករកីឡាករនីតៃខ្វាន់ដូ WT និងគ្រូបង្វឹកចំនួន141នាក់និងគ្រូបង្វឹក32នាក់មកពី6រាជធានីខេត្តក្រុងសរុបទាំងអស់173នាក់ក្លឹបកីឡាតៃខ្វាន់ដូ WT ពិភពថ្មីឈ្នះជើងឯកដណ្ដើមបានមេដាយមាស5គ្រឿងប្រាក់2គ្រឿងនិងសំរឹទ្ធ4គ្រឿងក្លឹបកីឡាតៃខ្វាន់ដូ WT BT ដណ្ដើមបានមេដាយមាស4គ្រឿងនិងសំរឹទ្ធ1គ្រឿងក្លឹបកីឡាតៃខ្វាន់ដូ WT មិត្តភាពដណ្ដើមបានមេដាយមាស3គ្រឿងប្រាក់1គ្រឿងនិងសំរឹទ្ធ2គ្រឿងក្លឹបកីឡាតៃខ្វាន់ដូ WT BG ដណ្ដើមបានមេដាយមាស2គ្រឿងប្រាក់2គ្រឿងនិងសំរឹទ្ធ4គ្រឿងនិងក្លឹបកីឡាតៃខ្វាន់ដូ WT ក្រសួងមហាផ្ទៃដណ្ដើមបានមេដាយមាស2គ្រឿងនិងប្រាក់1គ្រឿងចំណែកក្លឹបកីឡាតៃខ្វាន់ដូ WT Prime Sport ដណ្ដើមបានមេដាយមាស1គ្រឿងប្រាក់1គ្រឿងនិងសំរឹទ្ធ3គ្រឿងក្លឹបកីឡាតៃខ្វាន់ដូ WT បាក់សៃដែកដណ្ដើមបានមេដាយមាស1គ្រឿងប្រាក់1គ្រឿងនិងសំរឹទ្ធ2គ្រឿងក្លឹបកីឡាតៃខ្វាន់ដូ WT វងខ្វាន់ដណ្ដើមបានមេដាយមាស1គ្រឿងប្រាក់1គ្រឿងនិងសំរឹទ្ធ2គ្រឿងនិងក្លឹបកីឡាតៃខ្វាន់ដូ WT ហូសាណាដណ្ដើមបានមេដាយមាស1គ្រឿងនិងសំរឹទ្ធ2គ្រឿងចតុស្នេហជនជម្រាបជូនជាមួយនឹងព័ត៌មានកីឡាចុងក្រោយតកតងទៅនឹងក្រុមខ្លាំងទាំង4ប្រភេទអាយុនៃព្រឹត្តិការណ៍ការប្រកួតបាល់ទាត់កុមារនិងយុវជន AIA IFFយត់លីកនៅមណ្ឌលក្រុងភ្នំពេញគឺបានរកឃើញហើយក្រុមបាល់ទាត់បុរសនារីដែលខ្លាំងទាំង4ប្រភេទអាយុនៃព្រឹត្តិការណ៍ការប្រកួតបាល់ទាត់កុមារនិងយុវជន AIA ISF យត់លីកនៅក្នុងក្រុងភ្នំពេញបានរកឃើញហើយកាលពីថ្ងៃអាទិត្យទី17ខែកក្កដាឆ្នាំ2022បន្ទាប់ពីចម្រាញ់អររយៈពេលជាច្រើនសប្តាហ៍នៅទីលានអង្គការផ្កាយសមុទ្រស្ថិតនៅក្នុងខណ្ឌដង្កោអរិទ្ធនីភ្នំពេញអ្នកស្រីជួបវិជការប្រធានអង្គការផ្កាយសមុទ្របានឲ្យដឹងថាព្រឹត្តិការណ៍ប្រកួតបាល់ទាត់កុមារនិងយុវជន AIA ISF យត់លីកគឺជាការប្រកួតបាល់ទាត់ថ្នាក់សហគមន៍មួយដែលមានគោលដៅផ្តល់ឱកាសស្មើគ្នានៅក្នុងការលេងបាល់ទាត់ដល់កុមារនិងយុវជនរងផលប៉ះពាល់ដោយសារភាពក្រីក្រការរើសអើង gender និងសង្គមបានបង្កើតឡើងចាប់តាំងពីឆ្នាំ2017មកដើម្បីរួមចំណែកជួយកាត់បន្ថយភាពក្រីក្រតាមរយៈការអប់រំសេវាថែទាំសុខភាពនិងកីឡាដោយសហការយ៉ាងជិតស្និទ្ធជាមួយនឹងអង្គការក្រៅរដ្ឋាភិបាលសាលារៀននិងស្ថាប័នពាក់ព័ន្ធជាច្រើនក្នុងការផ្តល់ឱកាសហ្វឹកហាត់និងប្រកួតបាល់ទាត់ដល់កុមារនិងយុវជនដែលមិនមានឱកាសចូលរួមក្នុងសកម្មភាពទាំងនេះលោកស្រីប្រធានអង្គការបានគូបញ្ជាក់ថាព្រឹត្តិការណ៍ប្រកួតបាល់ទាត់កុមារនិងយុវជន AIA IFF យល់លីក2022យើងបានពង្រីកទៅកាន់រាជធានីខេត្តចំនួន4រាជធានីភ្នំពេញកំពតសៀមរាបនិងខេត្តកំពង់ស្ពឺហើយ4ប្រភេទអាយុខ្លាំងដែលចម្រាញ់ជ្រើសរើសបានពីការប្រកួតមណ្ឌលនីមួយនីមួយនិងមកប្រកួតដណ្ដើមពានធំនៅរាជធានីភ្នំពេញនៅថ្ងៃទី14ខែសីហាខាងមុខនេះលោករ៉ាន់ពីសាលប្រធានផ្នែកទំនាក់ទំនងនៃក្រុមហ៊ុន AIA បានមានប្រសាសន៍លើកឡើងថាការចាប់ដៃសហការជាមួយនឹងដៃគូអង្គការផ្កាយសមុទ្ររយៈពេល4ឆ្នាំនេះក្រុមហ៊ុន AIA ពិតជាមានក្តីសប្បាយរីករាយយ៉ាងខ្លាំងដែលបានរួមចំណែកផ្តល់ឱកាសឲ្យកុមារនិងយុវជនក្រីក្រនៅកម្ពុជារាប់ពាន់នាក់បានចូលរួមលេងកីឡាទទួលបាននូវសុខុមាលភាពលោកសង្ឃឹមជឿជាក់ថាកិច្ចសហការរួមគ្នាតាមរយៈការបង្កើតព្រឹត្តិការណ៍បាល់ទាត់នេះនឹងជួយឲ្យកុមារនិងយុវជនក្រីក្រនៅក្នុងសហគមន៍ក្នុងប្រទេសកម្ពុជាបានសាងអភិវឌ្ឍសមត្ថភាពខ្លាយទៅជាកីឡាករកីឡាករនីបាល់ទាត់អាជីពជួយឲ្យវិស័យបាល់ទាត់នៅកម្ពុជាកាន់តែរីកចម្រើនសូមបញ្ជាក់ថាអង្គការផ្កាយសមុទ្រនិងក្រុមហ៊ុន AIA Cambodia បានកំណត់យកថ្ងៃទី14ខែសីហាដើម្បីរៀបចំព្រឹត្តិការណ៍ប្រកួតផ្តាច់ព្រ័ត្រ AIA IFS Grand Championship Leagueដែលការប្រកួតនេះមិនត្រឹមតែរួមចំណែកដល់ការបង្កើតសហគមន៍កីឡានៅទូទាំងប្រទេសតែថែមទាំងជំរុញស្មារតីស្រឡាញ់កីឡាសាមគ្គីភាពនិងការកំណត់គោលដៅសម្រាប់កីឡាករកីឡាករនីទាំងនោះទៀតផងសម្រាប់លទ្ធផលនៃការប្រកួតសម្រាប់មណ្ឌលអរិទ្ធនីភ្នំពេញក្រុមបាល់ទាត់នារីអាយុក្រោម18ឆ្នាំចំណាត់ថ្នាក់លេខ1បានទៅលើ PSE អាយុក្រោម14ឆ្នាំនារីចំណាត់ថ្នាក់លេខ1បានទៅលើ ISF SMC ផ្នែកបុរសអាយុ16ឆ្នាំលេខ1បានទៅលើក្រុមបាល់ទាត់ ISF CA អាយុក្រោម14ឆ្នាំបុរសចំណាត់ថ្នាក់លេខ1បានទៅលើក្រុមបាល់ទាត់សាលាពុនញាពុនបុរសអាយុក្រោម10ឆ្នាំក្រុមបាល់ទាត់ ISF CA
ចាត់ទស្សនិកជនអរគុណចំពោះការតាមដានព័ត៌មានកីឡាជម្រាបជូនដែលខ្ញុំចាប់ត្រឹមតែប៉ុណ្ណេះជាបន្តសូមអញ្ជើញទស្សនាព័ត៌មានអាស៊ាន។